ើយលឿនមកល្មោពោះណាលឿនអាក្រាចាំតាំងព្រឹកបាហូហូតើអញដាំបាយឲ្យប្តីអញសិនមិនតាន់ណាងាប់ហើយចេះប្តីឲ្យអត់ដៃដូចបាយជ្រះខ្លួនឯងហេអញនិយាយចឹងណាអញដូចជ្រះរាល់ថ្ងៃតែគេមិនជ្រះទៀតហ្នឹងអូយទឹកយកចិត្តយកថ្លើមអីពួកអស់ហ្នឹងណែអានេះកសែងទស្សនៈឯនេះអើអញទៅទស្សនៈថ្ងៃមុនមួយប្តីអញភ្លេចអញយកមកច្រឡំមកចង់ជួនកាចង់រោមែនតិចអីម្ដងម្ដងទៅទស្សនៈដែរតាខ្ជិលដេកឯងក៏សំបើមកភៀវមកមិនដល់ភៀវអង្គុយឯងគូតសៃឯងអញឡើងជ្រំគូតអស់ហើយចុះតយយូរមែនណែនិយាយនិយាយតយចុះពាក់យើងចុះពាក់ដល់កហ្មងចុះពាក់អត់សងស្អីគេខ្ញុំឆ្ងល់តយតយនឹងហៅដាច់សាច់ហ្មងឲ្យក្មេងមួយថ្ងៃដល់សោះមិនតន់ព្រោះអានេះអាចកបីពីក្បាលនោះតយទៅមកជើងបាត់កឡើយហើយចាំមកវិញឯងដឹងតែខ្លួនឯងចាស់មិនក៏មិនទៅវត្តមកលេងល្បែងធ្វើអីចុះហ្នឹងឯងចង់លេងល្បែងចាំមិនយ៉ាងម៉េចអូមិនគាត់ណាល្បែងហៅគ្នាអញ្ចឹងដាច់សាច់បានហេដាច់ថាកន្លែងតែនោះដល់ជុំលេងមកដឹងពលីចាប់ឥឡូវហ្នឹងតែឥឡូវយកខ្នើយឯងមួយមិនចុះអូចុះមកអង្គុយមកអូយខ្ញុំអាអង្គុយឡើងខិនគូដូចឆ្វាយនេះអើយមកអង្គុយមកលេងអត់សាំហ៎គ្រាន់តែខ្នើយមួយយកតង់អស់មួយកន្លោមកចំណាយឲ្យប៉ូលីសផងគូហើយនិយាយច្រើនមែនលេងអត់ហ្នឹងបាទលេងនិយាយហ្នឹងសាំមែនតាឲ្យកោសក់ទៅវត្តទៅអត់ទេចាពាក់បីដាប់ទឹកយកណាចាឲ្យញ័រចង់លេងល្បែងដល់លេងចាញ់តាំងអង្គុយលូអាអញភ្នែកវាអន់អាណាកោអញឲ្យបាប់នៅរក់ចោះលោកអូអាណាចាយកលុយគេវិញអត់ចោះនៅរក់រោមកលេងមកចាញ់មកចាញ់ចាក់ក្បាយលេងឲ្យក្មេងតោបានអាហ្នឹងនេះលេងស៊ីគូញុកហ៎បីអ្នកស៊ីគូថៃវើយអូនថៃស្អីទេហ៎បងតាបៀខ្មែរហ្នឹងមកចន់តាស់ហ្នឹងស្តាស់ជំនាញហ៎អីក៏ចែកអីទៅរឿងធុងស្អិតណែហ៎ចុះបៀលេង4ខែអត់ប្រមដោបៀម្ដងអីខ្វះជើងអត់មិនគ្រប់អីបីអ្នកគេងកើតតែមកចោលលឿនមកមីងមកបួលពួកខ្ញុំលេងវាទៀតហ៎ឯងអ្ហាអីមកសួរខ្លួនមកធ្វើការសួរខ្លួនវល់ក្តៅមុខក្តៅមាត់ផើផាផាកុកចន់តិចមើលតដេកទៅអញ្ចឹងអាប្តីមិនយកចិត្តប្រពន្ធអញ្ចឹងអីអាមនុស្សក្តៅខ្លួនចង់ងាប់តដេកមិនកុកចន់មកម្ដាយមើលកុកចន់តិចមើលចាដេកមកស្ទុះទៅវាតិចហើយអូនណាខ្ញុំឆ្ងល់ឯងដល់ណាអត់មានមើលមនុស្សរវល់ចិត្តងាប់មីងអញរកស៊ីអីមីអញលេខវាឡើងឡើងគីឡូហើយចង់ណាស់អញមិនរកស៊ីឯងមកព្រឹកមកព្រឹកហ្នឹងអញបាន10000 20000ហ្នឹងយកចង់ទីមកញ៉ាំខ្លួនខ្លួននេះពុះពុះញ៉ែញ៉ាំខ្ញុំច្រឡំអញអត់ភ្នែកមែនអញអត់ភ្នែកឯងអញឃើញរវល់ចិត្តងាប់ចិត្តរួមមានដៃណាខ្ញុំចង់ខ្ញុំមកផ្លែចំលេងវិញទៅអាឡៃតកអញមានដៃណាកក់មានដៃណាលេងតែអញឈប់លេងឡើយអំតែគេណាយកសែនយកសែនណាកាត់មកកាត់ដល់ហើយពុះនេះ8000អស់លេងហើយតែគុំតែមកគេគ្មានដល់ទេអាបានទឹកមិញហ្នឹងខ្ញុំពីទៀតសុយខ្ញុំទៅប្រឡងម៉ាញ់ហើយប្តីអញមុខងាប់ទៅតែមកគេដល់ហ្មងបាក់ដល់ហើយមួយថ្ងៃមួយថ្ងៃរវល់ទាំងបៀហ្នឹងតែដាំបាយធ្វើហូបប្តីស៊ីទេគិតទៅពីលេងលេងលេងដល់ម៉ោងស៊ីបាយគេចាប់ល្បែងហ្នឹងតែចិញ្ចឹម6ពូជនេះចំណាប់សំដីចំណាប់ពូឯងពូប្រហែលមានខ្លាចចិត្តខ្ញុំបន្តិចហ្មងឯងណាខ្ញុំមកលេងមានថាពូឯងឯងពូឯងមានខ្លាចចិត្តខ្ញុំបន្តិចហ្មងឯងអីសាំហ្មងណាប្តីផ្ដឹកផ្ដឹកស៊ីដាប់ទឹកក្រហមទាំងអស់អូនអត់ទេមើលខ្មៅមួយម្ដីនេះនេះតើយកសែនយកអីមកអត់លុយមកនេះនេះកៅឯនេះនិយាយនិយាយកុំភ្លេចដាក់លុយនេះអើយលឺឡើងមកខ្ញុំក្តៅមកក្តៅមកខ្នើយមកកែស្វាយអញមើលតើប្ដីទៅចង់ស៊ីសុខប្រពន្ធមិនទេដល់ហើយមិនទៅយកហើយមិនទៅយកសែនមកសែនខ្លៅខ្នងមិនជាប់អោ
ប្តីហែងសាំមែនតាមែនហែងចោលអត់ទៅមែនអញចាំមកភ្លែតអញកុយមកខ្វោសិនថ្ងៃមួយថ្ងៃអញស្អប់ចឹងថាបើប្តីអញវិញតត់បត់កចាំប្តីណាគេអាអញច្រឡំប្តីអញគាត់ណាកុកទៅមកក្តៅមាត់កុកប្តីហែងហ្នឹងមើលមេទៅកបែមើលបោកអានេះតិចមើលបោកអានេះតិចណាបែច្រើនណាស់វើយសាំមែនអញចាប់ម្ដីដាក់តិចបាទដាក់តិចបាទសាំមែនអញកំពុងតែលេងអញហើយអញក្តៅមុខក្តៅមាត់ចង់ងាប់នេះកតាប់ស៊ីអញភ្លេចមើលយ៉ាងស៊ីម្ដងនិយាយតៃស៊ីម្ដងអញអញអមណាតបែមែនអញបែមកគូអញបានមកគូម៉េចបាយ6 4ស៊ីចប់កោពីសែនចប់ពីសែនចប់អូយអញភ្លេចមើលបាញ់ហ្នឹងសុបាយដែរណាបាយចឹងចាយអង្គុយសាប់ស្រុកបងដល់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 អង្គុយសាប់ស្រុកលេចទឹកលេចលេចទឹកចាយលេចទឹកលេចទឹកម៉ានម៉ានទឹកបងអូម៉ាទឹកហ្នឹងដល់ហើយដល់ហើយដល់ដល់ដល់ធ្វើម៉េចធ្វើអីធ្វើម៉េចធ្វើម៉េចធ្វើម៉េចកោបដោយមួយខ្វែងទៅទាំងខ្វាច់មួយទៅពូអាពូឯងចេះយកចិត្តពីណាយកតយផងនេះយកជួយគ្នាលេងម្ដងនេះធ្វើដូចឯងកោស្រុកបួនស្នាយ2សែនសាប់2សែនសាប់ចាំអញចាច់បងចាំចាំឡៃតលេងខ្ញុំលេងមើលដល់មើលមីឯងសុំលេងអញកាបានលេងប្តីឯង3សែនសាប់3សែនសាប់ឯងបានកោឲ្យសំណាងសុបាយអានទៅធ្វើចឹងយកបងប្អូនចឹងបងចឹងទៀតណាកោចឹងទៀតណាហំចាំមកស្រាប់5សែនសាប់ទៀតលេងកំមដល់អញលើកចាំងាប់ណាអញមានដល់ម្ដាយនេះសាំចាំណាយ៉ាអីកោមិនជួយមិនជួយអីស្អីគេឆាអីបីអញលើកចាំដល់អញហើយអញស្រាប់តែម្ដងលើកចាំភ្លាមណាខ្ញុំ5ទឹកអា600នេះអត់មានទេឲ្យមកនេះមើលកោស្រួលបួរមើលអញណាកោពីលើមកក្រោមអមៃអត់ដល់ទេគេមិនដែរកោឲ្យឯងហ្នឹងណាបានទេមើលដាក់បាច់ក្រហមបាច់ក្រហមខ្យល់ចិត្តងប់ឲ្យឯងខ្យល់ណាខ្ញុំងោកឲ្យប្តីឯងអឺមកកោអាស្ដាំនេះខ្វាច់បៀឡើងឯងមើលបៀបៀកលាច់មើលផងមើលផងចែក3មកងាប់ចែកម្ដងមកកំភ្លុះហ្មងអានេះឯងគាត់ឈាមវិញអូនេះលេងតាមយកនេះវារវល់វារវល់ឯងចឹងហើយយ៉ាងចឹងចឹងហ៎ងាប់ហើយនឹងធ្វើមេស្អីគ្មានគូទេអើចៅអាយកុំកអាយកុំកអញចាប់បីដល់អត់អាយកុំកកន្លែងទៅដល់អញចាប់បីដល់មិនដល់ខ្ញុំចង់ងាប់ខ្ញុំជួយចង់ងាប់ឯងម្ដងបាញ់មិនកអីលុយលុយហ៎ញ៉ាំបាច់កដល់មើលខ្នងក្រហមណៃអញវាងាប់អីចង់ងាប់គេពីលេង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 មានមើលតម្លៃចេះឈឺដែរអេដល់ដល់ដល់មកចាញ់ហ្មងអាលុយលុយលុយដាក់មកលុយមកណែប្តីហែងចឹងហងាយហ្មងអាអញដឹងឯងតឹងទៅណែនោះអញប្តីអញចឹងចង់អញវាយដងងាប់នឹងស្អប់ហែងដើររោសិនអេម៉ោងម៉ានហើយបាទញ៉ែញ៉ៃហីអានេះម៉ោងធ្វើម៉េច11អញទៅទេហែងខ្លាចប្តីអញរស់សាយអញឈ្នះរត់មិនខ្ចអេបបដំមកអញទៅធ្វើបែបប្តីទេហីលើឈួតទេហែងអត់លើគេមានប្តីគេដែរញ៉ែអានេះអញដល់ម៉ោងទៅម៉ាសាប្តីអញផ្លែយកលុយមកលេងទៀតថោកទៀតប៉ាលេងឈ្នះរត់ណាអូលោកតាលោកយាយលេងឈ្នះរត់សុំឲ្យទៅតាមផ្លូវជន់អញមកវាកចាស់ហ្នឹងងប់មកមកងប់មកស្មាហ្នឹងចាញ់គេចេះអីណាហើយចាំមើលអញតាមដឹងហ្នឹងទៅណាHuh?
យបងដាក់ទៅនេះហើយណាបងណាអើយអញឲ្យដឹងស្អីទៅនេះដាក់ទៅនេះហើយតើមុខតើក្រោយនេះវេទនាជាងគេហ្មងណាយើងរស់ស៊ីកោខ្យល់អញ្ចឹងយើងត្រូវតាកទៀងភ្នៀងបងអេតបាយមើលមុខមុងតាក់ស៊ីអត់សមអ្នកកោះជប់សោះសមតាគ្រូទាយមកកញ្ញោឡើងឈប់ហៅយើងតាក់ស៊ីអីកោមកចាំបាច់ចាឈ្មោះមីកាត់អូយកាត់ស្អីគេលោកអើយមកមីកាត់កាត់ថ្នែណែយើងប្រាប់ហ៎រស់ស៊ីអញ្ចឹងតិចនាំគ្នាមានដៃមានជើងទៅលួចកបោភ្នៀងអីអត់បានទេណាអូយបងពីណាគេទៅលួចកបោគេណាបងមើលមកខ្ញុំហ៎មកងាត់ប៉ុណ្ណឹងរៀងប៉ុណ្ណឹងទៅលួចគេអាម៉េចបងឯងមិនសមហេអូយកុំនិយាយថាយើងបកាហើយបងអើយបាច់ប្រាប់ឯងខ្ញុំដឹងហើយជាពិសេសភ្នៀវជីម៉ូតូតិចទៅដល់ហេកប់អាយ៉ាគ្រាន់តែអាស្រងស្រួលបងសាំស្រងឲ្យស្រួលបួខ្ញុំមកខំអង្គុយបិទលិចបិទកាតបងឯងមកចង់ចាត់ការទេយើងរស់ស៊ីតាមយថាជីវោតិចភ្នៀវណាដែលបបួលយើងទៅណាមកណាកុំណាចាអូយបងអើយបងបានណាខ្ញុំបើសិនភៀវវិញខ្ញុំឃើញផ្លូវតែប៉ុណ្ណាខ្ញុំខ្ជិលថែមនេះតាបងដាច់ឲ្យសាររោមច្រើននេះអូញើមកសួរបងចាបងសួរស្ដីបងមកបងម៉ានម៉ាន10000បង10000កោះចប់10000បងបងមកថៃគេហ្នឹងមកថៃគេ10000ហ៎ចាចាចាមកឆ្លងកោះទៅអីចាំអត់ទេបងគាត់កោះចប់ឯងបងបងអត់ទេគេអីគេនេះអូអេអត់ទេអត់ទេអត់ទេបងបងដាក់ស៊ីនិយាយប្រាប់គាត់ឲ្យគាត់អត់ដឹងគាត់អត់ដឹងគុំថាបងគាត់ច្រវឹងហើយក្លែងខ្ញុំអូមកមួយទៀតអូយច្បងញៀវហើយឯងតថ្លៃនេះអស់អង្គុយសិនចាឥឡូវបងអង្គុយសិនខ្ញុំបញ្យល់គាត់អីក្លែងខ្ញុំបងយើងអត់រស់ស៊ីផ្លូវភេទទេចាបាទហើយយើងម៉ាសាកោសជប់ធម្មតាបងអីអូបងបងបងរឺវិញបងរឺវិញបងរឺឥឡូវបងត្រូវការកោសខ្យល់ហើយបងរឺទៅមួយណាពេញចិត្តនេះបងគេមានផ្លាកបងនេះកោសជប់10000ចាបាទមិនផ្លាកប៉ះកង់ទេណាវាចង់អកសើបាទបងអកសើមិនបងនេះបងអើយមែនបងអញគិតមកវិទ្យាថាបានណាឯងមកវាអត់កោះជប់កោះជប់បងធម្មតាទេធម្មតាម៉ាសាធម្មតាកោះជប់សុតហ្មងបាទចាច្រឡំបាទចាអត់មានអត់មានអីផ្សេងទេអត់មានអីផ្សេងព្រោះនៅបងនៅបងស្រីខាងនោះគាត់ប៉ិនកោះគាត់ប៉ិនកោះជប់ហ្មងអូឲ្យទៅកោះឲ្យក្បៃទៅមុខនោះចាសាច់ដុំហ្មងចាអូនទៅកោះឲ្យបងតិចឯណាចាបងអត់ស្អីស្រួលខ្លួនណាវាក្តៅខ្លួនខ្ទោកខ្ទោកមកវិទ្យាហ្នឹងថាមកអូមកថាវានេះហើយដល់ពេលមកអញ្ចឹងបងអញ្ជើញទៅខាងអត់អីបងកោះតាមផ្លែទេបាទកោះឲ្យជប់ចាកោះជប់10000 10000ណាឥឡូវពូឲ្យ20000ពូសុំជក់មកបន្តិចបានទេនេះអត់ទេពូអញនិយាយស្អីគេជក់ស្អីបងជក់អាប្រដាប់ជប់អូក៏សុំជក់ប្រដាប់កោណអត់កើតទេមេរោគមេរោគមេរោគបងអត់កើតទេចុះអត់ខ្លួនឯងអត់នេះខ្ញុំ7000ក៏បានដែរបងឲ្យតែត្រូវជើងដូចឆ្អឹងកោអានេះមានអស់យកទៅធ្វើស៊ុបទេតើទេឥឡូវអូនមកណាតើកុំជប់អត់ណាចាបងចាអូស្មានគេត្រូវខ្ញុំនេះអីហ៎អត់ត្រូវខ្ញុំនេះអើយទុកឲ្យទៅចែកទៅបងបងបាត់លេវហងបាត់លេវហងចាអូនអូនមក
កោះគាត់ស្រួលបួនមកកោះមកខាងនេះបងជើងជើងពូជើងជើងពូចូលច្រឡំកន្លែងណាមើលបាទហើយពូពូត្រូវការកោះសុតឬក៏ជប់សុតបាទអពេលបងគេនឹកឃើញចង់ឲ្យជប់អូគាត់ត្រូវការជប់សុតក៏អត់សុតយកលីគ្នាអត់កោះទេជប់ជប់មិនអត់យល់អត់ទេបងណាមិននឹកឃើញតែជប់ហ្នឹងយើងមានកោខ្យល់ហើយនឹងជប់បាទជប់ជប់អូអត់ទេកលែងនេះពូជប់យ៉ាជប់យ៉ាជប់ជប់ជប់ហ្នឹងហ្នឹងជប់អត់ទេអត់ទេអាហ្នឹងមែនគេជប់ខ្នងជប់បើយើងកុំជប់ខ្នងពូចាំជប់ហើយណាពូយើងខ្យល់ខ្នងគេកោមុខកោខ្នងហើយបានគេជប់បងខ្ញុំភាកច្រើនដើររឿងដូចវាដូចដូចរបៀបអារបៀបស្ពឹកស្ពឹកគេថាហ្នឹងដូចជប់កលៀនបាត់ហែដៃលពូអត់ទេអាហ្នឹងគេកោកោខ្យល់ហើយគេជប់បងមើលផ្លាកបងកោជប់ធម្មតាកោជប់10000បាទអត់មានផ្លូវភេទអីអត់ទេចុះអត់មានផ្លក់ហ៎ហេស្អីគេពូមានផ្លក់ស្អីអូនិយាយអីគេជប់ផ្លក់ជប់ផ្លក់មិនពូខ្ញុំយល់បងឥឡូវចេះត្រូវមួយណាបងឯងរើសទៅខ្ញុំឈោះក្បែរគ្នាចាំឈោះឈោះយ៉ាងម្នាក់ឯងបងនេះនេះនោះគេអ៊ីតនេះមីកាត់នោះបានពងយូងហេពងអីបាទពងអីចាហេលើលិចទឹកឯងស្រួលហែលអូកណាត់ទេពូកណាត់វិជវិជហ្នឹងអូបងត្រង់ផ្ទះបាច់ងាប់ហើយឥឡូវបងយកឯងហ្មងអេពូពូចុកចំអាយយាយដៃនេះថាយកខ្ញុំអញទៀងណែទៀងខោពួកឯងនេះឯងមកឯងឆ្មាក់បាន100ហើយកន្លះខែហើយចឹងតតតតមកមកមកពុំសួយសួយចាជប់ជប់សិនណាពុំជប់ពីក្រោយចាអរ៉ុបអាហ្នឹងណាបណ្ដាខ្ញុំនៅក្នុងមាននេះបោះបោះបោះចាឯងបោះខ្ញុំនៅមានហើយហ្នឹងហើយចាអូយសួយសួយឆ្មាក់បាន100ហើយអូបងកោះជប់បងបាទសាមកមកមកជេងមើលមានម៉ាក់អ្នកហ្នឹងហ្នឹងបាទពីរបីអ្នកឥឡូវគេជាប់ភ្នៀវហើយភ្នៀវគេមកនេះហើយសល់មួយហ្នឹងអស់សម្រើសហើយបងមិនកោះទេងាប់ចាស់អស់ហើយអស់ហើយបងអាលីងមកសល់មួយហ្នឹងមិញក៏ក្រុនក្តៅខ្លួនឮតើបងឯងជប់ចង់ក្រុនឈាមមិនទេបងជំនាញណាស់ម៉ាសាយើងអត់មានណាល្អជាងទេពូអស់អស់លីងអស់លីងហ្មងអស់តម្រើសហើយឥឡូវជប់ខ្ញុំជប់ដល់បណ្ដាខ្ញុំសុំចេះណាចាខ្ញុំខ្លាចខ្ញុំពុលខ្ញុំសុំចេះមកតោះអាហ្នឹងខ្ញុំថប់ទៅហើមវិញហើយនេះមកនៅផ្ទះប្រពន្ធធ្វើការមិនកើតមកចឹងទៀតអញអើយហេបងឯងធម្មតាទេមិនបាច់ចាំរើសស្អាតស្អាតទេស៊ីសងលើទឹកដៃឯងបងបាទជប់ជប់ខ្ញុំសុំខ្លួនមកសុបលយ៉ាត់លាកក្រងអញមែនតែនអើយអញឃើញនៅក្រោយឆាកវាញីញ័រញីញ័រទេណាជំនាញរបស់ដាក់តួអញ្ចឹងឯងកុំយកភ្លើងមកលីងសើចអរអីគួគួឡើមេស៊ីហាសកម្មហ្នឹងអីដាត់លើងអត់អីទេបងធានាយោយបាទបងចង់កំងអីយាយថាថ្ងៃអីថាថ្ងៃវាក៏ដល់អញមើលអូមកដល់កន្លែងរួចភ័យខ្លាចងាប់ហើយកុំលេងសើចមើលហើយតិចចង់កំ pl ែងទៅលក់ហើយនេះបុល
យេអើយជាប់ហ៎អើចែកចាំមានបងផងយើងរស់ទីខាងហ្នឹងអុយពុកសក់យាយចែកឯងមុខចឹងពីកំណើតឬមកកែណាមុនដបងខ្ញុំច្មោះស្រួយស្អាតណាស់គេហៅខ្ញុំមិនកាត់មិនកាត់ទេតទៅពេលខ្ញុំចែកដាក់ចិត្តខ្នងតិចមកបានជប់ទៅចែកត្រាក់ឆ្ងាយមកខ្លាច់ឆេះសាក់បងទៅដាក់ក្បែរខ្នងទៅណាគាត់ណាដាក់ខ្លួនដាក់គេខ្លួនមកបងអើយបាទច្រឡំទឹកលីហើយស្អីគេចាក់អកលណាស្រងបាក់ប្រពន្ធខ្ញុំបងអើយប្រាក់កោចចោលឲ្យប្រាក់កោវាគិតតែពីគិតតែពីលេងលបែងមិនខ្ញុំរកចាក់ឯងហ្នឹងហ្នឹងឯងឡានឡានប្តីខ្ញុំរត់ទៅខ្ញុំចង់ទៅទៅបានឡានហ្នឹងឡានប្តីខ្ញុំខ្ញុំឡាយឲ្យខ្មាស់គេម្ដងមែនអញទៅមកណាមកណាមកបងបងជួយមកដល់ខ្ញុំឡាយបងបងឃើញបាយទៅបាក់ប្រពន្ធរងថ្ងៃឲ្យរត់មកកោចុំឡាយស្រីបងបងជួយមកដល់បងបងឃើញយាយឃើញឯងមកណាគ្នាខ្ញុំគាត់មានស្រីប្រពន្ធស្អាតបងបងមើលបងបងមើលមកប្រពន្ធនេះមើលមកប្រពន្ធនោះមកប្រពន្ធស្អាតប៉ុណ្ណាយាយថាយើងឯងថាបងស្អីគេគាត់មានស្រីមែនបងចាអត់មានស្រីអូនឯងបងស្រីស្អីគេមិនក្បាលដូចសំអម៉ាល់ទេគាត់មិននៅផ្ទះកោះចប់ហេតុអីមកឲ្យស្រីកោះឲ្យគាត់ថាបងអត់ចេះគាត់ឲ្យស្វែងធ្វើបាបបងបងបងមកមកឲ្យច្បាស់មិននៅប្រោះមិននៅប្រោះលុយវាមកបងបងមកឲ្យច្បាស់ទៅគួរចឹងបងមកកោះបងបណ្ដាទេមកគាត់នេះបងបាញ់ប៉ុនបងមានបញ្ហាខួរក្បាលមកគាត់ឈ្មោះពាក់មេចាបងបងកាត់មកបងបងជួយមើលនេះនេះកន្លែងផ្លាក់យាយហៅគេកោះចប់មកបងដេកសិនតោះមកហើយកោសជប់មួយម៉ឺនស្អីក៏កោសស្អីក៏ជប់ស្អីក៏ធ្វើដែរឈួតទៅឯនេះអូបងជួយមើលអាចឈប់ឡើងបែបនេះអត់មែនទេមកជួយមកញោមខ្ញុំមកកោសជប់ធម្មតាទេអញវាយធ្វើបាបខ្ញុំរហូតគាត់វាយធ្វើបាបខ្ញុំរហូតបងអាចឈប់គេបងបងចាំលុយចាំលុយទៅជួបតាមនេះចឹងទៅហីអើយបងប្អូនបងប្អូនជួយមើលជួយមើលមើលគេឡៃឲ្យបាត់មើលវាយធ្វើបាបប្រពន្ធអីបាត់មើលវាយធ្វើបាបប្រពន្ធបងប្អូនជួយគ្មានហេតុផលជួយសែងឈ្មោះមកលេងសែងមួយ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 ខ្ញុំមិនបានអីទេសែងមួយស្អីគេមើលបងប្អូនជួយសែងទៅអត់ជួយឲ្យបាត់បងប្អូនជួយសែងទៅអងគ្នាបងខ្ញុំវាយខ្ញុំចាំបាត់បាត់មើលស្អីបងប្អូនជួយមើលទាំងអស់គ្នាបងអាចជាប្រុសអត់មែនបាច់ហីមិនបាច់ស្រីបាច់ជានេះអូយបងអាចជាប្រុសអត់មែនបាច់មើលស្អីហីបាត់បាច់អត់ដឹងរឿងវាយអត់ដឹងរឿងវាយអីអូយគាត់បាយទេបងហេអោតអូស្អាប់អត់ដឹងរឿងវាយអីយ៉ាមកបណាបងខ្មែរវាយវាយមើលស្អីអត់មែនមើលប្រុសហើយមើលសួរអញហេតុផលសិនទេឯងមកវាយយកវាយយកអីបាច់មានរឿងអីស្ដាប់មេភូមិខ្ញុំស្អប់ហ៎ខ្ញុំស្អប់ហ៎មនុស្សប្រុសបាយស្រីអាណាបាយស្រីនឹងអញវាយនឹងសៀមមួយបងបងសៀមមួយអីនឹងសៀមមួយទៀតអាមានរឿងអាអូនអត់ដឹងឯងពូមិញប្រពន្ធខ្ញុំមករវល់លេងវាពេកអត់ខ្ញុំឲ្យកោខ្ជប់ឲ្យខ្ញុំអត់កោអាហើយខ្ញុំមកកន្លែងកោជប់មកដល់លុយឡាយថាខ្ញុំយកមកដេកស្រីណាមានស្រីពេកនេះមកគាត់ខ្ញុំយកប្រពន្ធមកផ្ទះធម្មតាវាដឹងវាយខ្ញុំយកវាយយកនេះមកគាត់ហ៎បងប្អូនមកឲ្យខ្ញុំមើលស្រីខ្ញុំនេះទេ
ណែនេះទេលុយបងចត់ឲ្យលុយអូនទេខ្ញុំមកស្រីប្តីនេះអ្នកកោចូលមុខចឹងខ្ញុំយកណាជំរាបសួរអូមីអូននឹងទេហីបាទខ្ញុំរស់ស៊ីជួយសង្គ្រោះអាយុជីវិតមនុស្សអើល្អទេមុខលបសុចរិតណែណែអាញុងខ្ញុំលបីថាអាញុងឯងនឹងរស់ថ្ងៃប្រពិតប៉ែងអត់មានធ្វើការងារផ្ទះអីទេឃើញទេឃើញទេឃើញទេมันធម្មតាមានពើហ្នឹងតែអញ្ចឹងលួតតែគេចាប់ដាក់គុកមិនទៅហ៎នេះអូនឯងចឹងដែរនេះណាមកទៅមើលច្បាស់ណាខ្ញុំអារឿងនេះមិនទាន់ដឹងច្បាស់ចាប់ដើមប្រើអង្គហ ংস ានេះបើសិនបងប្រឹងណាជាប់ទោះបាទសុំទោសបងខ្ញុំស្មានបងឯងស្រីមិនឲ្យមើលមកលុំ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 សម្រាប់ចិត្តវិនិច្ឆ័យខុសបាទណាអាញងឯងតែខ្លួនថ្ងៃហ្នឹងណាកុំឈប់លេងល្បែងទៅអត់មានរីកចម្រើនទេឈប់លេងបៀពូអាឈប់ទៅរកស៊ីជួយរកស៊ីជួយគាត់ថាពេលខ្លះមនុស្សប្រុសមួយស្រីប្តីពុនជួបគ្នាគេគិតថាប្រុសខុសរហូតណាជួនកាលមនុស្សស្រីក៏ខុសខ្លះដែរណាជួនមានទៅមានមកណាងាយយើងអោបរួមគ្នាទៅវិញទៅមកបាទបាទអរគុណច្រើនបាទចាសសូមអរគុណដល់ក្រុមកំ pleng ទីវេដាក់កន្លែងទៅបាទចាសកម្មវិធីរបស់យើងបានជញ្ជូនដល់ទីបញ្ចប់សូមអរគុណដល់ការតាមដានទស្សនារបស់លោកអ្នកចាសជួបគ្នាថ្ងៃស្អែកសប្តាហ៍ក្រោយតាមពេលវេលានឹងមកដដែលសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរព